នេះសម័យបុរាណជាពិសេសឆ្លោះបញ្ចាំងឲ្យឃើញពីវប្បធម៌ខ្មែររបស់ទេពបុត្រដែលចំណាយប្រាក់ផលិតជាង10មុឺនដុល្លារពិតជាធ្វើឲ្យមហាជនអ្នកគាំទ្រមានការចាប់អារម្មណ៍យ៉ាងខ្លាំងខណៈនៅថ្ងៃទី16ខែវិច្ឆិកាម្សិលមិញនេះតារាចម្រៀងស្រីកញ្ញាទេពបុត្របានសម្ដែងជាតួអង្គវីរៈនារីដ៏មានភាពអង់អាចក្លាហានមិនតែប៉ុណ្ណោះវីដេអូនេះបានបង្កប់នូវតម្លៃអប់រំដ៏សំខាន់ជាច្រើនដោយបានរំលឹកឲ្យឃើញនូវប្រា
Thank you.